ស្អាតទេនេះ cute cute ទេនេះអាហ្នឹងយកទៅធ្វើអីគេមិញមឹក ចាហ្នឹងមកចូលក្នុងហ្នឹងតាពូ អូមឹកចូលក្នុងហ្នឹងហើយយើងចាប់យកមកអាហ្នឹងបើបាយលក់1គីឡូប៉ុន្មានអាហ្នឹងអាខ្យងសបកហ្នឹង អាហ្នឹងគេមិនលក់គីឡូទេគេរាប់គ្រាប់ មួយគ្រាប់ប៉ុន្មាន កាលខ្ញុំទិញគេមកមួយគ្រាប់1រៀល មួយគ្រាប់1រៀល ចា ចុំអញ្ចឹងមួយគ្រាប់4000 គ្រាប់4000 អាយយអញ្ចឹងមួយដុំហ្នឹងរាប់រយរាប់ពាន់ដុល្លារនេះ រាប់រយដុល្លារ អូ OK អឺ តែឥឡូវលើកវាឡើងស្តុបទុកខ្ញុំវាយក្តាមវិញ យកអាហ្នឹងទៅវាយក្តាមវិញ អត់ទេយកនេះវាយមង វាយមងហ៎ មងមកក្រោយបានបានឃើញក្រោយខាងទៀតដល់ហ្នឹងមានខែក្រោយអត់មានទូកមាន អូផែក្រោយហ៎ ចងមាន ចុះអាសបកហ្នឹងវាយបានពីណាមក ខ្ញុំទិញពីគេពីពុកកន្លែងផងពីបតផងពីពងសោមផង អូខាងកែបមានទេចុះ ខាងកែបក៏មានដែរហ្នឹងខាងហ្នឹងក៏ខ្ញុំមិនដើរទៅក្នុងផង អត់ដែរទៅនោះហ៎ ចា អាហ្នឹងបាយប្រើបានប៉ុន្មានដងសបកហ្នឹងចុះ ប្រើរាប់ឆ្នាំហើយខ្លះទៅគោបានមួយឆ្នាំខ្លះគោមិនទាន់បានព្រោះយើងទិញចូលរហូតណា អូ ចាស់ចាស់ទៅយើងទិញចូល បាទ OK នៅតាមផ្លូវនេះដើរទៅបានទេ ដើរដើរត្រឹមតែខែហ្នឹង ធ្វើផែហ៎តែមិញបាយថានៅផែហ្នឹងមានទៀតហ៎ មានតែមានរបស់ខ្ញុំនៅលើទូក អូអញ្ចឹងសុំទៅមើលតិចមើលអញ្ចឹង កូនក្រោយមាន ខ្ញុំប្លែកតាដល់ពេលមកអញ្ចឹងអូយត្រីហ៎បកជូរអីត្រីនេះអាយ៉ាតន់ចុះទូកហ៎អូចុំនេះដល់ពេលខ្យល់ខ្លាំងមកអត់អីទេអាយ៉ាហុបពុកអូអ្នកច្រើនអ្នកនៅខាងក្រោមនេះអូអូនេះគាត់ថាមិញហ្នឹងឯនេះអូម៉ែមិនតិចច្រើនណាស់អូនេះអាវីនេះពេញបាតទូកហ៎អូវ៉ាវអូច្រើនណាស់ហ៎ណែតាគេអូតូបូម